ជម្រាបសួរបងប្អូនទៅបានមកដល់ផ្ទះហើយបងប្អូនពិតជាបានឮនៅការប្រកាសរបស់ប្រមុខថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាគឺសម្តេចធិបតីហ៊ុនម៉ាណែតដែលចាសម្តេចបានមានប្រសាសន៍តាក់ទងជាមួយនឹងការរៀបចំឲ្យមានការប្រកួតគុនខ្មែរបុរាណចម្រុះនៅរៀងរាល់ខែតុលាជាប្រចាំឆ្នាំរាប់ចាប់ពីឆ្នាំ2024នេះតទៅចាសបងប្អូនការពេលល្ងាចមិញនេះនៅក្នុងពិធីបើកនៅក្នុងព្រឹត្តិការណ៍គុណចម្រុះអាស៊ីគឺល្អមើលមែនទែនហើយកម្មវិធីពិតជារំភើបហើយក៏មានទាំងទស្សនីយភាពប្លែកៗដែលធ្វើឲ្យខ្ញុំសប្បាយចិត្តនៅក្នុងការចូលរួមហើយបងប្អូនដែលគាត់បានឃើញវីដេអូហើយគាត់បានតែចូលរួមកាលពីល្ងាចមិញនេះក៏សូមអធិស្ឋានដែរដោយសារប្រមុខថ្នាក់ដឹកនាំចូលរួមអញ្ចឹងថ្ងៃនេះគឺមានការពិនិត្យមើលរៀងតាំងតែងបន្តិចប៉ុន្តែនៅថ្ងៃស្អែកនេះគឺបងប្អូនអាចចូលរួមទៅគ្រប់គ្រងកីឡាករកីឡាករនីរបស់យើងបានដោយសេរីព្រោះថាប្រមុខថ្នាក់ដឹកនាំលោកបានអញ្ជើញទៅបើករួចហើយដូច្នេះហើយគឺបងប្អូនអាចចូលទៅទស្សនាបាននៅថ្ងៃស្អែកដោយសេរីតែម្ដងអញ្ចឹងបងប្អូនអាចអញ្ជើញទៅទស្សនាបានទាំងអស់គ្នាដែលឥតគិតថ្លៃផងដែរចាអញ្ចឹងបងប្អូនសម្រាប់សម្ដេចធិបតីហ៊ុនម៉ាណែតលោកបានថ្លែងថានៅកម្ពុជាគឺមានយុទ្ធគុណខ្មែរបុរាណសម្បូរបែបជាច្រើនទម្រង់ហើយច្រើនមេគុណតែម្ដងដែលសម្ដេចបានផ្ដើមផ្ដល់ជាគោលការណ៍ឲ្យមានការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាយុទ្ធគុណចម្រុះខ្មែរបុរាណចាប់ពីខែតុលាឆ្នាំ2024តទៅដោយបើកចំហយ៉ាងទូលាយទៅដល់អ្នកហាត់គុណបុរាណគ្រប់ប្រភេទគ្រប់ទម្រង់គ្រប់ក្បាច់គុណគ្រប់ទិសទីអាចចូលរួមប្រកួតបានទាំងមហាជនទាំងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទតែម្ដងពលគឺទាំងសញ្ជាតិខ្មែរនិងបរទេសដែលចូលរួមប្រគួតយុទ្ធគុណចម្រុះខ្មែរបុរាណបានទាំងអស់គ្នាតែម្ដងហើយសម្ដេចក៏បានអំពាវនាវទៅដល់អ្នកស្នេហាក្បាច់គុណឲ្យដាក់ពាក្យចូលរួមជារៀងរាល់ខែតុលារៀងរាល់ឆ្នាំតែម្ដងចាប់ពីឆ្នាំនេះតទៅកម្ពុជានឹងរៀបចំការប្រគួតក្បាច់គុណបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់បងប្អូនអញ្ចឹងខែតុលាខាងមុខនេះណានឹងមានការប្រកួតក្បាច់គុណចម្រុះបុរាណខ្មែររបស់យើងហ្នឹងហើយរាប់ចាប់ពីឆ្នាំ2024តទៅគឺសម្ដេចលោកបានមានប្រសាសន៍ថារៀងរាល់ខែតុលានៅរៀងរាល់ឆ្នាំតែម្ដងអញ្ចឹងមួយឆ្នាំម្ដងយើងមានការប្រកួតចម្រុះខ្មែរមកនៅសាវតានៃក្បាច់គុណរបស់យើងចងក្រងដើម្បីទុកឲ្យកូនខ្មែរយើងបានរៀនសូត្រក៏ដូចជាទុកសັບផ្សាយទៅកាន់បណ្ដាឆាអន្តរជាតិផងដែរនេះជាអ្វីដែលខ្ញុំពិតជាចង់ឃើញមែនតែនហើយលើកនេះគឺខ្ញុំបានឮពីផ្ទាល់មាត់ពីមុខថ្នាក់ដឹកនាំហើយខ្ញុំជឿជាក់ថារូបភាពនឹងចេញក្នុងពេលឆាប់ៗនេះតាមរយៈការប្រកាសរបស់ប្រមុខថ្នាក់ដឹកនាំហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់សម្ដេចធិបតីដែលលោកមាននៅបញ្ញាញៀនវៀងវៃមែនទែននៅក្នុងការធ្វើឲ្យក្បាច់គុណបុរាណរបស់យើងគឺឈ្មោះដំណើរទៅមុខជាមួយនឹងកីឡាករកីឡាការីក៏ដូចជាអ្នកស្នេហាក្បាច់គុណនៅគ្រប់ទិសទីជាពិសេសគុណខ្មែរបុរាណដែលមានប្រវត្តិរាប់ពាន់ឆ្នាំហើយនោះចាចឹងបងប្អូនសម្រាប់នាងខ្ញុំសប្បាយចិត្តចាហើយចុះបងប្អូនយល់ឃើញយ៉ាងណាដែរហើយកុំភ្លេចណាបងប្អូនសម្រាប់ការប្រកួតនៅថ្ងៃស្អែកនេះកុំភ្លេចទៅចូលរួមទាំងអស់គ្នាដើម្បីលើកទឹកចិត្តទៅដល់កីឡាករកីឡាការិនីកម្ពុជារបស់យើងដែលប្រកួតអញ្ចឹងកុំភ្លេចទៅចូលរួមទាំងអស់គ្នាផងដែរបងប្អូនហើយ
បងប្អូនពិតជាបានដឹងហើយថាប្រហែលថ្ងៃមុនគឺខ្ញុំប្រាប់បងប្អូនថាខ្ញុំឈឺមាត់នេះឥឡូវអត់តន់ជាបងប្អូនវានៅរៀងផេះផេះហើយក៏សូមអធិស្ឋានដែរព្រោះថាខ្ញុំមកដល់ផ្ទះផ្ទះភ្លាមគឺខ្ញុំថតវីដេអូនឹងភ្លាមតែម្ដងអរគុណបងប្អូនជម្រាបលា